មានឯណាកូនមិនទាន់មកផ្ទះទេអូយចុះកូនមានបានទូរស័ព្ទមកប្រាប់ដែរអត់អត់ទេបើកូនប្រាប់ដំណឹងទៅខ្ញុំទៅបារម្ភធ្វើអីហើយនៅប៉ាវានៅទេទំនងជាអស់កម្លាំងណាស់ហើយមើលទៅដំណឹងកូនស្រីយើងបានដឹងហើយហ៊ុនបានម៉ាក់អូគ្មានអីទេម៉ាក់មិនទាន់សម្រានទេហ៎ម៉ាក់ចេញមកញ៉ាំទឹកក៏ឃើញតាអូយទៅជាមួយគ្នាម្ដងទៅហើយបានជាគ្នាថាអត់ទេណាមួយគ្នាដូចជាអស់កម្លាំងផងលោកយូរណាស់ហើយទើបតែមកដល់រងចាំអូមែនហើយសូមអធិស្ឋានផងណាចុះលោកចាលើកដាក់ថ្វាយព្រះកូនសុខសប្បាយធម្មតាទេអីក្មួយបានលោកពូក្មួយសុខសប្បាយធម្មតាជាអញ្ចឹងកូនសុំទៅផ្លាស់សម្លៀកបំពាក់សិនហើយតាមស្រួលចុះកូនមើលទៅដូចបោះនាងតើចរិយាសម្បត្តិរបស់ខ្ញុំនេះគេអាចបដិសេធនឹងសំណើខ្ញុំដែរទេខ្ញុំប៉ាវាមិនបានជាកូនខុនយូរម្លេះរដងថ្មនេះនាងមកដល់ផ្ទះហើយមិនទាន់មកដល់ផ្ទះទេចុះខ្ញុំស្មានតែឡើងទៅលើបន្ទប់បាត់ហើយតើមានឯណាកូនមិនទាន់មកផ្ទះទេអូយចុះកូនមានបានទូរស័ព្ទមកប្រាប់ដែរអត់អត់ទេបើកូនប្រាប់ដំណឹងទៅខ្ញុំទៅបារម្ភធ្វើអីចាំខ្ញុំទូរស័ព្ទសួរវាមិនដែលអញ្ចឹងអាឡូជំរាបសួរនរណាគេកំពុងទៅលើកនឹងនេះជាទូរស័ព្ទកូនស្រីខ្ញុំតើខ្ញុំក៏មិនស្គាល់កូនស្រីលោកដែរប៉ុន្តែឥឡូវនេះកូនស្រីលោកកំពុងតែសម្រាប់នៅក្នុងមន្ទីរពេទ្យហាកើតអីនឹងប៉ាវាមិនអញ្ចឹងលោកស្រីកូនស្រីខ្ញុំកើតអីបានជាទៅសម្រាប់នៅមន្ទីរពេទ្យកូនកើតអីប៉ាវាគឺវិញ្ញាណកូនស្រីខ្ញុំបានចូលសង្តាត់ក្នុងខ្លួនកូនស្រីលោកទើបបានជំនុំនាងមកជួបខ្ញុំនឹងគ្រួសារក្រោយពេលដែលវិញ្ញាណកូនស្រីខ្ញុំចេញទៅកូនស្រីលោកក៏បានដួលសន្លប់មិនក៏មានរឿងបែបនេះរួចចុះឥឡូវនាងយ៉ាងម៉េចទៅហើយលោកស្រីចាឥឡូវនាងបានគេលក់ហើយគ្រូពេទ្យថាមិនមានបញ្ហាអីទេលោកក៏បារម្ភអីណាគេថាកូនកើតអីប៉ាវាហើយគាត់នោះជាអ្នកណាដែរគាត់និយាយប្រាប់ខ្ញុំថាវិញ្ញាណកូនស្រីគាត់បានចូលសន្តិដ្ឋក្នុងកូនស្រីយើងហើយបាននាំកូនយើងទៅជួបឪពុកម្ដាយរបស់នាងចុះឥឡូវកូនយើងយ៉ាងម៉េចហើយមិនអីទេកូនកំពុងតែដេកអញ្ចឹងឆាប់ធ្វើដំណើរទៅមើលកូនស្រីទៅប៉ាវាបាទអូណែលោកស្រីនៅដល់ណាដែរចាខ្ញុំនៅផ្សារបាត់ដឹងណាលោកនឹងគ្រួសារអញ្ជើញមកមន្ទីរពេទ្យបាត់ដឹងមកបាទអញ្ចឹងនិយាយគ្នាប៉ុណ្ណឹងសិនចុះលោកស្រីចាលោកតោះម៉ាក់វាឆាប់ទៅបាត់ដឹងកូនយើងនៅទីនោះចាប៉ាវានិយាយជាមួយអ្នកណាគេម៉ាក់វាចាគឺនិយាយជាមួយឪពុកម្ដាយក្មួយស្រីនឹងណានាងភ្ញាក់ឲ្យនៅប៉ាវានៅទេទំនងជាអស់កម្លាំងណាស់ហើយមើលទៅដំណឹងកូនស្រីយើងបានដឹងហើយប៉ាវាអើយខ្ញុំបាត់បង់គ្រប់យ៉ាងហើយអើកូនមានម្ដាយអើយមិនក៏កូនអភ័ព្វខ្លាំងម្ល៉េះតើអ្នកណាក៏ដាច់ចិត្តធ្វើបាបកូនខ្ញុំខ្លាំងម្ល៉េះសូមបាបប្រកម្មពៀតាមជាបាតជនដែលធ្វើបាបកូនស្រីយើងទៅចុះអោកូនអើយបើមានជាតិក្រោយប៉ាសុំធ្វើជាប៉ារបស់កូនទៀតណាកូនយើងល្អណាស់មិនដែលធ្វើឲ្យយើងជាឪពុកម្ដាយពិបាកសោះមិនគួរណាកូនអភ័ព្វអញ្ចឹងទេជាតិមុខគប្បីកុំអភ័ព្វអញ្ចឹងទៀតណាកូនចាំឪពុកម្ដាយក្មួយស្រីនឹងមកយកនាងទៅវិញចាំគិតគូររឿងធ្វើបុណ្យឧទ្ទិសកុសលឲ្យកូនស្រីយើងបាទម៉ាក់វាលោកប៉ាអ្នកម៉ាក់កូនសុំគ្រប់ស្រឡាញ់លោកទាំងពីរណាអ្នកមានគុណនៃកូនអើយញាតិអើយជួយយំសាប់ខ្ញុំផងខ្ញុំស្រាប់តែមិនទាន់បានសងគុណអ្នកទាំងពីរអ្នកមានគុណរបស់ខ្ញុំទេអាគាត់នោះមានចេតនាអីជាមួយខ្ញុំទេលើកទី1ធ្វើឲ្យកពុបកាហ្វេលើខ្ញុំហើយម្សិលមិញនេះតាមដានខ្ញុំទៀតរកទៅសួរនាំអីក៏មិនទាន់កំពុងតែរអ៊ូអីតែម្នាក់ឯងនឹងកូនបាទម៉ាក់អូគ្មានអីទេម៉ាក់មិនទាន់សម្រានទេហ៎ម៉ាក់ចេញមកញ៉ាំទឹកក៏ឃើញកូនឯងនៅឈរលេងហើយម៉ាក់ក៏មកទៅអាម៉េចទៅទំនាក់ទំនងជាមួយក្មួយខុនកែសននោះមានអីម៉ាក់ពួកកូនទំនាក់ទំនងគ្នាធម្មតាតាគឺម៉ាក់ចង់សម្ដៅលើទំនាក់ទំនងស៊ីជម្រៅហ្នឹងណាទំនាក់ទំនងស៊ីជម្រៅយ៉ាងម៉េចទៅអ្នកម៉ាក់កូនយល់ទេ
គឺម៉ាំងចង់បានន័យថាបែបជាសង្សារនឹងគ្នានោះណា អូកូនដូចជាមិនហ៊ានទេម៉ាក់ អើយកូនណាបើស្រឡាញ់ក្មួយខុនដែរនោះគួរតែសុំនាងធ្វើជាសង្សារទៅ អ្នកម៉ាក់មានប្រសាសន៍ចេះតែស្រួលហើយចុះបើសារភាពសុំនាងធ្វើជាសង្សារនឹងគ្នាហើយត្រូវបាននាងបដិសេធនោះកូននៅតែខ្លាចចំណុចនឹង បើនាងបដិសេធណារាប់គ្នាជាមិត្តទៅធ្វើម៉េចបើនាងមិនបានស្រឡាញ់កូនប៉ុន្តែធ្វើតាមកំណត់ម៉ាក់បើមិនបានប៉ះកុំទាន់សន្និដ្ឋានថាក្តៅឬត្រជាក់ម៉ាក់បារម្ភក្រែងថាមានគេពេញចិត្តនាងអាចថាគេដណ្ដឹងនាងយកទៅបាត់កថាបាន ចាំកូនសាកល្បងនិយាយសារភាពទៅនាងអូម៉ាក់ចាំបានរឿងអាម្នាក់ធ្វើកពុបកាហ្វេលើកូនដែលកូនបាននិយាយប្រាប់ម៉ាក់នឹងប៉ាដែរទេ អេអ្នកណាអញ្ចេះអូនឹកឃើញហើយយ៉ាងម៉េចទៅ ម្សិលមិញនេះវាតាមដានដល់កន្លែងធ្វើការខ្ញុំទៀតណាម៉ាក់ យីមិនក៏អញ្ចឹងមានបញ្ហាអីយល់ច្រឡំទេដឹងរួចកូនឯងមានបានសួរនាំគេដែរអត់ កូនបានសួរនាំវាដែរប៉ុន្តែវាថាវាមិនបានតាមដានកូនទេ ឬមួយក៏គេជាមនុស្សរោគចិត្តទេដឹងឬក៏គេជាមនុស្សប្រុសស្រឡាញ់ប្រុសដូចគ្នា អញ្ចឹងម៉ាក់ចង់មានប្រសាសន៍ថាអាប៉ែនោះវាតាមញ៉ាយកូនត្រូវទេ រួចកូនឯងមិនសង្ស័យទេអីមនុស្សពេញលក្ខណៈឯណាតាមដានមនុស្សប្រុសដូចគ្នាអញ្ចឹងនោះបើមិនមែនស្រឡាញ់កូនឯងក៏ជាមនុស្សរោគចិត្តដែរ ម៉ាក់មានប្រសាសន៍អញ្ចឹងក៏សមទំនងមួយយ៉ាងដែរប៉ុន្តែបើថាអាប៉ែនងរោគចិត្តទេมันអាចទេម៉ាក់ព្រោះពេលដែលវាបានជួបកូនដំបងនោះវាបាននិយាយគំរាមកូនឲ្យនៅឆ្ងាយពីនាងបើចង់សុខខ្លួន ឬគេជាសង្សារក្មួយខុនកែសទេដឹងបានជានិយាយគំរាមកូនបែបនេះអាកូន សង្សារនៅនាងខុនប៉ុន្តែកូនមិនដែលដឹងថានាងមានសង្សារឯណាទេម៉ាក់ម្យ៉ាងបើនៅនាងខុនមានសង្សារមែនកូនក៏មិនតាក់ទងនាងដែរ អេឬក៏បរិសម្នាក់នោះស្រឡាញ់ក្មួយខុនតែម្នាក់ឯងហើយក៏ប្រច័ណ្ឌកូនជាមួយនឹងក្មួយខុនទេដឹង អាចដែរម៉ាក់បើពិតជាអញ្ចឹងមែននៃម្នាក់នោះពិតជាផ្ដាស់មែនហើយ ឆាប់ចូលគេងទៅក្រែងត្រូវទឹកសន្សើមនាំឲ្យផ្ដាសាយ បាទម៉ាក់ ចាអរគុណលោកនិងលោកស្រីដែលបានជួយមើលថែកូនស្រីរបស់ខ្ញុំណា ខ្ញុំនិងគ្រួសារក៏សូមអរគុណលោកនិងលោកស្រីដែរជាពិសេសក្មួយស្រីតែម្ដងដែលបានជួយឲ្យខ្ញុំនិងភរិយាបានដឹងដំណឹងពីកូនបើកុំតែក្មួយស្រីម្លេះខ្ញុំនិងគ្រួសារនៅតែរងចាំទន្ទឹងផ្លូវពីកូនស្លាប់ហើយ ក្មួយជឿថានៅមានរឿងជាច្រើនទៀតដែលមិនទាន់បានដោះស្រាយនៅឡើយទេ មានន័យយ៉ាងម៉េចទៅក្មួយ គឺកូនស្រីខ្ញុំនឹងមើលឃើញអាមនុស្សណាលោកមើលឃើញអាមនុស្សហ៎បើអញ្ចឹងអាចមើលឃើញកូនរបស់មីងដែរទេក្មួយក ូនឯងអាចមើលឃើញមែនក៏អី ចាឥឡូវនេះកូនមិនទាន់មើលឃើញទេប៉ុន្តែកូនច្បាស់ថាក្នុងរយៈពេលខាងមុខនេះកូនច្បាស់จะមើលឃើញជាពិសេសគឺវិញ្ញាណនាងជាកូនស្រីលពូននិងអ្នកមីង ណែស្ដាប់ទៅលោកនិងលោកស្រីអាចគិតថាកូនស្រីខ្ញុំមានបញ្ហាសតិអារម្មណ៍ក៏ថាបានប៉ុន្តែវាជាការពិតដែលមុនរឿងនេះកើតឡើងខ្ញុំនិងគ្រួសារបានទៅរកព្រះសង្ឃទស្សទាយលោកមានសង្ឃដីកាថាកូនខ្ញុំនេះអាចមើលឃើញអមនុស្សហើយជាការសុំជំនួយពីនាងទៀតផង ឬក៏កូនស្រីខ្ញុំនាងចង់ឲ្យក្មួយស្រីរកជនដែលបានធ្វើបាបនាង ខ្ញុំក៏យល់ដូច្នេះដែរបានចាត់ទុកតាពូនិងមីងវល់ទៅចុះណាក្មួយជួយកូនស្រីពូផង ក្មួយសុំសន្យាចំពោះលោកពូក៏ដូចជាអ្នកមីងផងដែរថាក្មួយនឹងជួយរកវិញ្ញាណកូនស្រីលោកពូអ្នកមីងឲ្យបានហើយឲ្យគេនៅស្ងប់សុខមនុស្សអាក្រក់គួរតែទទួលខុសត្រូវចំពោះទង្វើដ៏ថោកទាបរបស់វា ពូសូមថ្លែងអំណរគុណចំពោះការលះបង់របស់ក្មួយ តទៅខ្ញុំនិងគ្រួសារសូមរាប់អានលោកបងនិងលោកស្រីឲ្យដូចជាបងប្អូនរួមផ្ទៃតែមួយផងចុះ បាទដោយរីករាយណាលោកស្រី និងឲ្យលោកស្រីបើមានការអីពឹងពាក់គ្រួសារខ្ញុំកុំក្រែងរឯងចិត្តអីណា ខ្ញុំនិងគ្រួសារសូមអរគុណនៅសន្តានចិត្តរបស់លោកនិងលោកស្រីហើយមិនអីទេលោកស្រីតទៅខ្ញុំនិងគ្រួសារសាច់ញាតិជាអ្នកបាត់ដឹងហើយមិនថាអញ្ចឹងអីម៉ាក់វា ចាប៉ាវាណែថ្ងៃដូចជាខ្ពស់ណាស់ទៅហើយគិតទៅភ្នំពេញវិញទៅអីគាត់ បាទនឹងហើយណែលោកស្រីអញ្ចឹងខ្ញុំនិងគ្រួសារគិតទៅភ្នំពេញវិញសិនហើយ ចាសុខសប្បាយទាំងអស់គ្នាណាក្មួយសូមជម្រាបលាលោកពូអ្នកមីងសិនហើយ បាទសុខសប្បាយណាស់ក្មួយទៅដល់ភ្នំពេញកុំភ្លេចទូរស័ព្ទប្រាប់ខ្ញុំនិងគ្រួសារផងណាលោកស្រី ចាស់លោក
ដល់ពេលកូនចេញទៅធ្វើការស្រាប់តែមានអារម្មណ៍ថាគ្មានកម្លាំងសោះលុះដល់ដឹងខ្លួនទើបកូនដឹងថានៅបាត់ដឹងហើយក៏មិនបានដឹងថាកូននិយាយអីជាមួយពួកគាត់ទាំងពីរដូចគ្នា នេះសំណាងហើយដែលចូលហើយនាំមកដល់បាត់ដឹងហើយចុះបើនាំទៅចូលរុនក្តាមអីមិនឆ្លាស់សាធុកទៅហើយទេអី និយាយតែផ្ដាស់តើតែខ្មោចកង្កែបទើបនាំចូលទៅរុនក្តាមបានពីណាទូរស័ព្ទមកអញ្ចេះអូក្មួយម៉ានីមានការអីអញ្ចេះកុំប្រាប់ថាកូននៅក្បែរមកឲ្យសោះណាអាឡូក្មួយមានធរៈអីហ៎ បាទណាមីងអូនខុននាងតាណាបាត់ហើយក្មួយទូរស័ព្ទទៅតាក់តងបានសោះស្អីគេណាក្មួយនិយាយស្ដីឲ្យសមរម្យជាអ្នកមានពូជបន្តិចទៅ ប៉ាវី ណែក្មួយសុំអធិស្ឋានផងលោកពូ កូនខុនមិននៅក្បែរមីងទេក្មួយប្រហែលជាទូរស័ព្ទនាងអស់ថ្មទេដឹងបានជាក្មួយតាក់តងនាងមិនបានមានអីហ៎ហាក្មួយចាំមីងប្រាប់កូនកែសឲ្យណា បាទគ្មានអីទេណាមីងក្មួយគ្រាន់តែបារម្ភពីប្អូនកូនពូសុខសប្បាយធម្មតាទេមិនបាច់បារម្ភអីទេបាទក្មួយជម្រាបលាសិនហើយអញ្ចឹង ចាសុខសប្បាយណាស់ក្មួយ បាទអរគុណច្រើនណាមីងរុចពូសុគន្ធស្អីហ្នឹងចង់ប្រកាច់អីគាត់បានចេះតែនិយាយកាត់ខ្ញុំអញ្ចឹងនោះ ហើយមិនដឹងជានិយាយស្អីអញ្ចឹងទេប៉ាវីឯងនេះ ថៃនិយាយមិនបានអាក្មេងឆ្លើយខុសទំនងអញ្ចឹងនោះនិយាយតាមត្រង់ណាតាំងពីវាទៅយកកូនខុនកសទៅញ៉ាំបាយជាមួយទាំងដែលមិនបានប្រាប់កូនមកនេះខ្ញុំមិនចូលចិត្តកូននឹងសោះ កូនក៏មិនចូលចិត្តដែរប៉ាច្រឡំខាំខ្លាំងណាស់បើចូលចិត្តឬមិនចូលចិត្តគួរកុំបង្ហាញទង្វើនឹងសកម្មភាពឲ្យគេដឹងល្អជាង ទេឲ្យវាដឹងខ្លះទៅឲ្យវាបានភ្លឺភ្នែកអំពីកំហុសខុសឆ្គងរបស់វា លោកប៉ានិងអ្នកម៉ាក់នៅចាំគ្រួសារលោករតនសម្បត្តិមកញ៉ាំបាយនៅផ្ទះយើងដែរអត់នៅចាំតើហើយវាយ៉ាងម៉េចកូនចាម៉ាក់ល្ងាចថ្ងៃនោះលោកម៉ានីបានទូរស័ព្ទមកអញ្ជើញកូនទៅញ៉ាំបាយជាមួយកូនក៏ប្រាប់គេថាមានភ្ញៀវមកលេងផ្ទះស្រាប់តែគេខឹងសម្បាននឹងកូនទីណាត់ទីណែងមិនសមហេតុផលសោះ ឃើញចរិតកូនហ្នឹងគួរឲ្យស្អប់មែនតើនឹងមិនទាន់ចិត្តស្និទ្ធអីផង ពេលបានកូនទៅជាមួយធ្វើខ្លួនដូចជាគូស្នេហ៍របស់កូនអញ្ចឹងកូនមិនចូលចិត្តសោះហើយមានអារម្មណ៍ថាខ្មាស់គេទៀតផងបើអញ្ចឹងកុំសូវទៅណាមកណាជាមួយគេពេកមនុស្សឡប់បែបនេះកូនមិនដែលចង់ទៅជាមួយគេទេតាំងពីស្គាល់ចរិតគេនោះមកដូចថ្ងៃមុនអញ្ចឹងកូនគ្មានបានដឹងខ្លួនសោះទៅជម្រាបម៉ាក់និងប៉ាថាណាត់កូនទៅញ៉ាំបាយជាមួយគ្នា ថ្ងៃនោះប៉ាចង់តែស្ដីឲ្យអាម៉ាស់មុខតើមិនអីទេចាំក្រោយទៀតចាំប៉ាស្ដីថាឲ្យម្ដង មិនអីទេអរគុណហើយណាគ្នាទៅញ៉ាំបាយផ្ទះទេមែនហើយគ្នាជាអ្នកចាញ់លុយតា អូយទៅជាមួយគ្នាម្ដងទៅហើយបានជាគ្នា ថាអត់ទេណាមួយគ្នាដូចជាអស់កម្លាំងផងពួកឯងទៅពីអ្នកសិនចុះ អត់ក៏អត់ទៅចុះតោះកណ្ឌិកាយើងទៅតែពីរនាក់ក៏បានដែរ តោះ សួស្ដីនាង ចាសួស្ដីមានត្រីអីនៅម្ដុំនេះមែនទេលោក បាទកន្លែងធ្វើការខ្ញុំនៅក្បែរនាងក៏ហួសមកបបួលនាងទៅញ៉ាំបាយជាមួយគ្នា បបួលខ្ញុំទៅញ៉ាំបាយជាមួយគ្នា បាទអញ្ជើញឡើងឡានមក នាងមិនមានអារម្មណ៍ថាមិនសមទេអី មិនសមសូមអញ្ជើញនាងឡើងឡានបាទ ហើយខុសរបៀប មិនបានចេញនិយាយហាក់ដូចជាគំរោះកំរើយម្លេះមិនសប្បាយចិត្តនឹងខ្ញុំរឿងអីហ៎ គ្មានទេប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់លោកថាខ្ញុំមិនទៅញ៉ាំបាយជាមួយលោកទេ កាត់អីខ្ញុំបានធ្វើអីខុសហើយខ្ញុំបានអញ្ជើញនាងត្រឹមត្រូវហើយតើ ត្រឹមត្រូវដែលបាក់ឡានមករួចហៅគេឲ្យឡើងឡានអញ្ចឹងអីដែលហៅថាត្រឹមត្រូវ មានតោះខុសអីទៅខ្ញុំផ្ដល់កិត្តិយសបំផុតហើយ អូបែបនេះឬដែលហៅថាជាការផ្ដល់កិត្តិយសដល់មនុស្សស្រីរបស់លោក ហើយយ៉ាងម៉េចឲ្យប្រកាសនេះខ្ញុំខុសអីនិយាយត្រង់មើល ស្ដាប់ឲ្យតន់ណាលោកខ្ញុំមិនមែនជាប្រភេទមនុស្សស្រីដែលលោកចង់ហៅចង់ដឹកពេលណាក៏បាននោះទេខ្ញុំមានកិត្តិយសនិងភាពថ្លៃថ្នូររបស់ខ្ញុំ ការពិតមកពីខ្ញុំមិនមែនជាចំណូលចិត្តរបស់ខុនបានជាខុននិយាយអញ្ចឹង ស្អីចំណូលចិត្តស្អីនិយាយនេះចង់ថាខ្ញុំមានប្រុសសម្រាប់ជ្រើសរើសអញ្ចឹងឯងនិយាយតាមចិត្តនឹកឃើញមើលខ្ញុំក្នុងផ្លូវល្អផងនេះឬជាចរិតរបស់លោក ចុះបើមិនអញ្ចឹងមិនក៏ត្រង់តោះតាយនឹងខ្ញុំម្លេះ មនុស្សខ្ញុំមិនចេះឆ្មាងកន្ទ្រឹងនោះទេប៉ុន្តែមនុស្សណាដែលមិនផ្ដល់តម្លៃឲ្យខ្ញុំក៏មិនឲ្យតម្លៃដូចគ្នាភាពថ្លៃថ្នូររបស់មនុស្សគឺការឲ្យតម្លៃគ្នាទៅលើអ្នកដទៃ ចុះខ្ញុំមានដាល់ធ្វើអីឲ្យប៉ះពាល់ដល់កិត្តិយសខុនឯណាមិនបានជាមកខឹងសម្បានឹងខ្ញុំ នេះង
ងឹតមិនដឹងសោះដល់ឥឡូវនេះអញ្ចឹងបើកឡានមកឈប់ហើយខ្ញុំឲ្យទៅនៅក្នុងឡានតាសំទេថ្ងៃមុនក៏អញ្ចឹងទៅប្រាប់លោកប៉ានិងអ្នកម៉ាក់ខ្ញុំថាមានណាត់ញ៉ាំបាយជាមួយខ្ញុំទាំងខ្ញុំមិនបានដឹងខ្លួន អូចំណុចនេះដែលខុនប្រកាន់នឹងខ្ញុំ ចុះមិនសាឡបងគិតមើលទៅថាខ្ញុំជាស្រីលោកមកហៅខ្ញុំមកបបួលខ្ញុំតាមតែចិត្តនឹកឃើញអញ្ចឹងសំទេ ព្រោះតែខ្ញុំចូលចិត្តខុន ចូលចិត្តមកបំពេញឯកជនភាពរបស់ខ្ញុំអញ្ចឹងមែនទេហើយតែចូលចិត្ត ឲ្យខ្ញុំសុំទោសផង បានហើយបើលោកមានទ្រាយក៏អញ្ជើញចុះខ្ញុំទៅផ្ទះ ផ្ដល់ឱកាសទៅញ៉ាំបាយជាមួយខ្ញុំផងណា ចាសំទោសខ្ញុំរវល់ សួស្ដីនាងមានការអីផងអូគឺជាលោកអង្តាសួស្ដីបានតាមពិតខុនមានណាត់ជាមួយអាស្អីគេនឹងតាបានជាស្អប់ខ្ញុំណាស់ អូខ្ញុំចាំលោកយូរណាស់ហើយទើបតែមកដល់ រងចាំអូ មែនហើយសូមអធិស្ឋានផងណាចុះលោកខាងនេះមានធរៈអីផង អូនេះពួកលោកស្គាល់គ្នាដែរអី បានធ្លាប់ជួបម្ដងពីរដងដែរប៉ុន្តែកលៈទេសៈមិនល្អសោះតាមសម្រួលចុះអ្នកនាងខុនខ្ញុំមានធរៈបន្តិចមិនក៏បញ្ញាប់ម្លេះលោកព្រោះឆ្អើមនឹងខ្យល់អាកាសអូសង្ស័យតែមានជំងឺអីដល់ដំណាក់កាលចុងក្រោយទេដឹងបញ្ញាប់ទៅពេលទៅអញ្ចឹងអូឬក៏ទៅរកលោកអាចារ្យភ្លុកក៏បានដែរមិនម៉ាស្រួលលេងលោកណែលោក សុខសប្បាយណាស់លោកបើកឡានឲ្យស្រួលបួលផងក្រែងលោឡានធំអូសទៅបាត់ ស្ដាប់ទៅដូចជាសោកសៀតឲ្យភាកគេមកខាងទៀតយ៉ាងម៉េចទេនេះ មានណានិយាយធម្មតាហ្នឹង អញ្ចឹងគេគឺជាខ្លាមរៈជាមួយលោកអី អត់ទេខ្ញុំមិនណាទៅយកមនុស្សប្រភេទអញ្ចឹងយកមកធ្វើជាមិត្តនោះ ចុះបើពួកលោកមិនមែនជាមិត្តភក្តិនឹងគ្នាទេមិនបានជាហ៊ានសោកសៀតពាក្យបែបហ្នឹង តាមពិតទៅពាក្យដែលខ្ញុំបាននិយាយទៅកាន់ម្នាក់នងបាញ់មិញគឺខ្ញុំនិយាយសោកសៀតឲ្យអាប៉ែនងមែន ព្រោះតែអ្វីបានជានិយាយអញ្ចឹង មិនបាច់ល្អជាងមានបញ្ហាបន្តិចបន្តួចទេ ដល់តែនិយាយអញ្ចឹងគឺកាន់តែចង់ដឹងមែនតើហើយនេះណាលោកនិយាយមកណា អូខេនិយាយប្រាប់នាងក៏បានដែរអញ្ចឹងគឺអាប៉ែហ្នឹងតែងតែតាមរាវឆានខ្ញុំជានិច្ចដំបងឡើយធ្វើឲ្យកពុបកាហ្វេលើខ្ញុំហើយពី3ថ្ងៃមុននេះលួចតាមដានខ្ញុំទៀត ចុះគេមានដែរនិយាយអីថាឲ្យលោកដែរអត់ បាទគឺមានម្ដងដែរកាលនោះថែខ្ញុំថាបើចង់សុកខ្លួនឲ្យខ្ញុំនៅឲ្យឆ្ងាយពីនាង លោកតាក់តងសង្សារគេទៅដឹងបានជាគេនិយាយគម្រាមបែបនេះ ទេខ្ញុំមិនមែនជាមនុស្សប្រុសថោកទាបអញ្ចឹងទេ ឬលោកមនីនោះខឹងដែលលោករតនសម្បត្តិមានទំនាក់ទំនងជាមួយខ្ញុំ នាងកំពុងតែគិតពីអីមែនទេ អាចាគ្មានទេ ចុះនាងម្នាក់ហ្នឹងជាមួយនាងត្រូវជាស្អីគ្នាដែរតិចជាសង្សារគ្នាទេដឹងវនិយាយដើមសង្សារគេទេដឹងនេះ ហើយតែផ្ដាស់ខ្ញុំឯណាមានសង្សារជាមួយមនុស្សច្រឡំខំអញ្ចឹងនោះ ហើយធូរត្រង់ហើយអញ្ចឹងស្មានថាជាសង្សារនឹងគ្នានេះនាងចាញ់ទៅធ្វើការហើយហ៎ ចាចាញ់ហើយគិតថាទៅផ្ទះរវល់តែនាយម៉ានីស្អីគេនោះមករំខាន អូឈ្មោះម៉ានីអញ្ចឹងហ៎ ចានឹងហើយគេឈ្មោះម៉ានីម៉ាក់របស់គាត់ជាមិត្តរបស់ម៉ាក់ខ្ញុំចំនួននៅរៀន បាទអញ្ចឹងអញ្ជើញទៅផ្ទះចុះ ចុះលោកមានទ្រាអីផងនៅម្ដុំនេះ បាទគឺខ្ញុំចាញ់ពីធ្វើការហើយគិតថាបបួលនាងទៅញ៉ាំអីជាមួយគ្នាប៉ុន្តែដូចជាល្ងាចជ្រុលពេកទៅហើយគិតថាចាំឱកាសក្រោយទៅចុះអញ្ចឹង បើមិនយល់ទាស់ទេខ្ញុំសូមអញ្ជើញលោកទៅញ៉ាំបាយនៅពេលល្ងាចនៅផ្ទះខ្ញុំបានម្ដងបានទេ បានតែជាកិត្តិយសណាស់ អញ្ចឹងលោកជិះឡានរបស់លោកទៅចំណែកខ្ញុំជិះឡានរបស់ខ្ញុំ បាទជំរាបសួរលោកពូណាមីង ចាលើកដាក់ថ្វាយព្រះកូន សុខសប្បាយធម្មតាទេអីក្មួយបាទលោកពូក្មួយសុខសប្បាយធម្មតាជាទេរួចចុះលោកពូនិងណាមីងវិញ ចាមីងនិងពូក៏សុខសប្បាយដែរក្មួយអរគុណច្រើនហើយចុះប៉ាម៉ាក់សុខសប្បាយទេហ៎ បាទណាមីងលោកទាំងពីរសុខសប្បាយជាធម្មតាទេក្មួយអរគុណជំនួសពួកគាត់ផងបាទ លោកនៅជជែកលេងជាមួយលោកប៉ាអ្នកម៉ាក់ខ្ញុំសិនចុះខ្ញុំទៅប្រាប់អង្គទូចឲ្យគាត់រៀបចំម្ហូបអាហារសិន បានតាមសម្រួលចុះនាង កុំក្រែងចិត្តអីណាក្មួយតាមសម្រួលចុះ បានអរគុណណាមីងក្មួយសុំតែនិយាយទូរស័ព្ទប្រាប់អ្នកផ្ទះបន្តិចសិនបាទតាមសម្រួលចុះក្មួយអាឡូចន្ទា ចាបងមានការអីហ៎ លោកប៉ាអញ្ជើញមកពីធ្វើការហើយនៅ ចាប៉ាមកដល់មុននឹងបន្តិច ចាំប្រាប់ប៉ានិងម៉ាក់ផងណាថាមិនបាច់ចាំបាយបងទេ បងឯងនៅញ៉ាំបាយផ្ទះសង្សារបងឯងមែន លពឹសមាត់ណាស់ឯងនេះនិយាយគ្នាប៉ុណ្ណឹងបានហើយអញ្ចឹង ចាសុខសប្បាយបងអេចុះខ្សែកថាខ្ញុំទុកនៅក្បាលដំណេកតើឥឡូវវាបាត់តាណាហើយ
អ្នកបំរើហងឯងយកទៅបោះចោលបាត់ហើយទៅដឹងមីភ្លើអើយច្បាស់ជាបងចន្ទធូមកបោះសម្អាតបន្ទប់ខ្ញុំមិនខានទេមីបតៃហងឯងស្បៃរបស់អញហើយបងចន្ទធូបងបងចន្ទធូសួស្ដីមីបតៃអាយខ្មោចមីកណ្ណថាអើយហងឯងនៅចាំអញបានដែរហ៎អើយកុំធ្វើបាបអញខ្លាចហើយចេញទៅមិនបានទេនាងឯងត្រូវតែស្បៃនេះណែអញគ្រាន់តែពមៀនហងឯងតែប៉ុណ្ណោះមីបតៃហើយដូចជាលឺមាត់មីប្រកាច់ណាហៅមុននឹងហៅរកម៉ែវាអីកំពុងតែដេកស្រួលផងវ៉ៃអើយអ្នកនាងតូចស្លាប់ឬក៏ងាប់ហ្នឹងឬក៏ដេកហ្នឹងអើយជួយផងលោកប្រុសលោកស្រីអ្នកនាងតូចងាប់បាត់ហើយលោកស្រីអ្នកនាងតូចងាប់បាត់ហើយស្អីគេមានលបល់យកអ្នកណាងាប់ស្អីគេចន្ទធូអ្នកណាកើតអីមិនគីឡូឡាទាំងយប់អញ្ចឹងនោះគឺអ្នកនាងតូចមិនដឹងជាងាប់ឬដេកទេកំពុងតែដេកនៅមុខបន្ទប់ខ្ញុំឯណោះហីមិនចេះគាត់នេះហាកូនបតីមានរឿងអីណាកូនបតីមិនបានជិះមកដេកអញ្ចឹងនោះកើតអីនឹងលោកប៉ាហ៎បតីថ្ងៃបន្ទាប់គឺឯងហើយអាម៉ានីឆាប់ចេញឡានយកប្អូនទៅមន្ទីរពេទ្យទៅកូនបតីប្រហែលជាដួលស្លាប់ហើយបាទប៉ាទឹកមុខដូចជារីករាយដល់ហើយណោះសង្ស័យបានសារភាពប្រាប់គេឲ្យទៅដឹងមានណាម៉ាក់គ្រាន់តែញ៉ាំបាយជាមួយគ្រួសារនាងហ្នឹងរួចចុះលោកសុគន្ធនិងលោកស្រីណផាសុខសប្បាយធម្មតាទេអីបានពួកគាត់សុខសប្បាយធម្មតាទេប៉ាគាត់ផ្ដាំសួរសុខទុក្ខប៉ានិងអ្នកម៉ាក់ដែរចុះកូនឯងមានបាននិយាយពីអ្នកជាមួយនឹងក្មួយខុនកែសដែរអត់បាននិយាយតាម៉ាក់ប៉ុន្តែមិនមែនជាការសារភាពអីដូចម៉ាក់ប្រាប់នោះទេសារភាពអីនេះម៉ាក់កូនឯងឲ្យសារភាពសុំស្រឡាញ់ក្មួយខុនអីនងហើយប៉ាវីខ្ញុំថាឲ្យប្រញាប់សារភាពប្រាប់នាងទៅអញ្ចឹងកូនសុំទៅផ្លាស់សម្លៀកបំពាក់សិនហើយតាមស្រួលចុះកូនមើលទៅដូចជាពេញចិត្តនឹងកូនកំមុំគេហើយតើចាខ្ញុំអោឲ្យតែកូនស្រឡាញ់ក្មួយខុនទេកុំឲ្យអេដូចអ្នកនិពន្ធគេងហើយនៅថ្មហ្នឹងចានៅទេប្រហែលជាមួយសន្ទុះទៀតចាស់លោកបានដូចគ្នាម្យ៉ាងទៀតមិនល្ងុយគេងសោះមិនល្ងុយគេងគួរតែជាមនុស្សដែលមានវិបត្តិឬបញ្ហាដោះស្រាយមិនចេញមានវិបត្តិអីមែនទេបានគឺពិតជាមានជាវិបត្តិអីទៅប្រាប់ផងបានទេក្រៃលោកខ្ញុំជួយប្រឹក្សាបានមែនទេចាតែសុំតែកុំឲ្យលើសពីសមត្ថភាពខ្ញុំទៅតែជាវិបត្តិអ្វីទៅនិយាយមកចុះគឺវិបត្តិដួងចិត្តនឹងណាវិបត្តិដួងចិត្តលោកកំពុងតែខូចចិត្តព្រោះស្នេហាមិនមែនទេបើមិនមែនមិនក៏ថាវិបត្តិដួងចិត្តគឺខ្ញុំលួចស្រឡាញ់គេតែម្នាក់ឯងស្រឡាញ់គ្នាតែម្នាក់ឯងអញ្ចឹងមានន័យថាម្ខាងទៀតមិនបានដឹងខ្លួនត្រូវទេបាននេះហើយជាវិបត្តិរបស់ខ្ញុំចាស់មានបាននិយាយសារភាពប្រាប់នាងហើយនៅអត់ទេចង់សារភាពប្រាប់តនាងដែរប៉ុន្តែបារម្ភក្រែងតនាងបដិសេធសំណើរបស់ខ្ញុំទេសារភាពប្រាប់នាងទៅលោកបើចម្លើយរបស់នាងយ៉ាងណាងាយស្រួលរៀបចំជីវិតស្នេហាជាថ្មីបើតាមការយល់ឃើញរបស់តនាងតើចរិយាសម្បត្តិរបស់ខ្ញុំនេះគេអាចបដិសេធនឹងសំណើខ្ញុំដែរទេខ្ញុំយល់ថាអត់ទេលោកទាំងសង្ហាទាំងសំជាសភាពបរោះអញ្ចឹងតើខ្ញុំគួរតែសារភាពប្រាប់បានហើយមែនទេចាបានហើយខ្ញុំចង់ស្គាល់ណាស់ថានារីម្នាក់នោះជានរណាទៅណគេនោះគឺជានាងនឹងហើយជាខ្ញុំអើយបាននិយាយលេបាំងអីខ្ញុំពិតជាលួចស្រឡាញ់នាងខុនជាយូរណាស់មកហើយមិនបានជានាង
ងស្ងាត់អញ្ចឹង ខ្ញុំមិនដឹងថាគួរនិយាយពីអីខ្ញុំសុំចូលទៅគេងសិនហើយ នេះបានន័យថាអ្នកនាងមិនផ្ដល់ឱកាសឲ្យខ្ញុំឬមួយក៏ខឹងនឹងខ្ញុំ មិនបាននិយាយអីណា អញ្ចឹងតើសំណើរបស់ខ្ញុំនេះតើអ្នកនាង មើលចិត្តគ្នាសិនទៅខ្ញុំចូលគេងហើយ បាទសុបិនល្អនេះមានន័យថានាងព្រមបើកភ្លើងខៀវហើយ សប្បាយចិត្តណាស់ខ្ញុំយល់ថាយើងគួរតែនិយាយឲ្យកូនយើងសារភាពទៅអី ប៉ាវាឯងគិតថាកូនព្រមធ្វើតាមយើងហ៎ លោកប៉ាមិនអញ្ជើញទៅធ្វើការទេអីអត់ទេប៉ាចង់សម្រាកមួយថ្ងៃ ម៉ានីនិយាយប្រាប់ម៉ាក់ឲ្យត្រង់មកកូន ជាស្អីទៅម៉ាក់មានប្រសាសន៍មកក្មួយស្រីដែលជាសង្សាររបស់កូននាងនៅណាឆ្លើយប្រាប់ប៉ានិងម៉ាក់ឲ្យត្រង់មកមិនបានជាលោកប៉ានិងអ្នកម៉ាក់តែងតែសួរកូនពីរឿងនាងស្អីនោះអញ្ចឹងក្រែងកូនធ្លាប់ជម្រាបហើយតា មកពីម៉ាក់និងប៉ាតែងតែសុបិនឃើញក្មួយស្រីនោះខ្លាយទៅជាខ្មោចហើយខឹងសម្បាននឹងពួកកូនឬក៏កូននាំគ្នាធ្វើបាបនាង ពធឲ្យម៉ាក់គ្រាន់តែជាការយល់សប្តិប៉ុណ្ណោះម៉ាក់មកដាក់ការសង្ស័យលើកូនបែបនេះប៉ានិងម៉ាក់បានទៅរកលោកឪទោះទាយពួកកូនបានធ្វើបាបនាងនឹងមកសងសឹកមិនខានទេសុទ្ធតែអំណះអំណាងឥតបានការទាំងអស់បញ្ចឹងតដាល់ប្តឹងប៉ូលីសឲ្យមកចាប់កូនដាក់គុកទៅលោកប៉ាបើលោកពិតជាប្រកែកទោះទាយអញ្ចឹងមិនក៏មិនទាយឲ្យបងប្អូនលោកខ្លាយជាអ្នកមានទាំងអស់តែម្ដងទៅឬក៏មកពីយើងគិតច្រើនតែខ្លួនឯងទីដឹងអីម៉ាក់វា អាចដែរព្រោះមិនដែលមានអ្នកណានៅសុកចង់ខ្លាយខ្លួនជាអក្រិតជននោះទេ ណ៎ហើយឈប់សង្ស័យពីកូនយើងទៀតទៅសូមចុចជាវនិងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូបន្ទាប់ពីឆាយាហ្វៀម